លោកនាងកំពុងទស្សនានៅក្នុងកម្មវិធី BTV ថ្ងៃនេះជម្រាបជូននូវព័ត៌មានជាតិចាសសម្រាប់ព័ត៌មានបន្តទៀតនេះគឺក្រុមហ៊ុន Master Pharma Group LTD ដែលជាក្រុមហ៊ុននាំចូលនិងចែកចាយនៅផលិតផលឱសថនៅក្នុងព្រះរាជាណាចក្រកម្ពុជាចាប់តាំងពីឆ្នាំ1994គឺជាក្រុមហ៊ុនសហការនាំចូលផ្ដាច់មុខចាប់ពីរោងចក្រចា Acom ចា anda contract and pharmaceutical limited បានបើកសិក្ខាសាលាដែលផ្សព្វផ្សាយអំពីប្រធានបទស្ដីពីជំងឺទឹកនោមផ្អែមចាលើសឈាមនិងជំងឺធាត់ជាមួយនឹងក្រុមអ្នកជំនាញនៅក្នុងក្រសួងខាងវិស័យសុខាភិបាលនេះជាង300នាក់រួមទៅនឹងអសតការីនិងវេជ្ជបណ្ឌិតផងដែរចា៎តេស្នេកជននៅក្រោយអង្គសិក្ខាសាលាកាលពីល្ងាចថ្ងៃទី12ធ្នូឆ្នាំ2019កន្លងទៅលោករ៉ាងសេរីវ៉ាត់ចាប្រធានផ្នែកលក់និងទីផ្សារក្រុមហ៊ុន Master Pharma គឺបានប្រកាសថាគោលបំណងនៃពិធីនេះគឺចង់បង្ហាញអំពីអ្វីដែលហៅថាជំងឺមិនឆ្លងចាដូចជាប្រភេទជំងឺទឹកនោមផ្អែមជំងឺលើសឈាមជំងឺធាត់ដែលបង្កឲ្យកើតមានដូចជាជំងឺកាំងបេះដូងចាសម្ពាធឈាមខ្ពស់កើតជំងឺមហារីកនិងជំងឺថប់ដង្ហើមជាដើមដែលជាជំងឺដែលជំងឺទាំងនេះអាចកើតមានឡើងចំពោះមនុស្សគ្រប់វ័យជាពិសេសអ្នកមានវ័យកណ្ដាលដែលរបៀបរបបនៃការរស់នៅមិនត្រឹមត្រូវគេងមិនគ្រប់គ្រាន់ខ្វះលំហាត់ប្រាណនិងញ៉ាំគ្រឿងស្រវឹងជាដើមនោះសិក្ខាសាលានេះនិយាយទៅគឺវាផ្ដល់សារៈសំខាន់ឲ្យជាពិសេសអ្នកដែលមានជំនាញពាក់ព័ន្ធផ្នែកសុខាភិបាលអើគាត់ជ្រាបកាន់តែច្បាស់អំពីជំងឺដែលហៅថាជំងឺមិនឆ្លងហ្នឹងដូចជាជំងឺលើសសម្ពាធឈាមនិងជំងឺទឹកនោមផ្អែមហ្នឹងហើយបទាអ្វីដែលសំខាន់ហ្នឹងគឺយើងចង់ចែករំលែកថាជំងឺអស់ហ្នឹងធ្វើត្បិតតែវាជាជំងឺដែលมันអាចព្យាបាលបានប៉ុន្តែយើងមានវិធីបង្ការវាបង្ការវាតាមរយៈការផ្លាស់ប្ដូររបៀបរបបរស់នៅផ្លាស់ប្ដូររបបអាហារការធ្វើលំហាត់ប្រាណការគ្រប់គ្រងទម្ងន់ជាដើមហើយមួយវិញទៀតក៏យើងចង់បង្ហាញអំពីផលិតផលរបស់រោងចក្រហ្នឹងដែលតាក់ទងទៅនឹងជំងឺដែលខ្ញុំបានរៀបរាប់អំបានមិញហ្នឹងលោកក៏បានអំពាវនាវផងដែរដល់ប្រជាពលរដ្ឋទាំងអស់ត្រូវយកចិត្តទុកដាក់ឲ្យបានខ្លាំងទៅលើបញ្ហាសុខភាពនិងធ្វើតេស្តឈាមជារៀងរាល់2ឬ3ដងក្នុងរយៈពេល1ឆ្នាំទៅតាមលទ្ធភាពជាក់ស្ដែងដើម្បីឲ្យដឹងថាតើស្ថានភាពក្នុងខ្លួនរបស់យើងម្នាក់ៗមានបញ្ហាអ្វីខុសប្រក្រតីដែរទេដូចជាលើសជាតិខ្លាញ់លើសអាស៊ីតជាដើមដើម្បីរកនៅវិធីការពារជាពិសេសក៏សូមឲ្យយកចិត្តទុកដាក់ក្នុងការគ្រប់គ្រងទម្ងន់និងហាត់ប្រាណឲ្យបានទៀងទាត់សូមជម្រាបថាសម្រាប់សហគ្រាសសម្រាប់ចារោងចក្រ Acom Drug and Pharmaceutical Limited នេះគឺជារោងចក្រផលិតនៅឱសថធំបំផុតនៅប្រទេសឥណ្ឌាដែលចុះកិច្ចសន្យារាល់ការផលិតផលិតផលសម្រាប់នៃឱសថវត្ថុធាតុដើមគ្រឿងសម្អាងឱសថបុរាណនិងឱសថប្រភេទអរម៉ូនមកទល់ពេលនេះគឺខាងរោងចក្របានគ្រប់គ្រងទៅលើការប្រើប្រាស់និងផលិតផលឱសថចាបានផលិតឱសថយ៉ាងច្រើនជាង 12% នៃតម្រូវការសរុបក្នុងប្រទេសឥណ្ឌានិងក្រុមហ៊ុនថ្នាំពេទ្យល្បីៗនានាទៀតដល់ហើយសម្រាប់ Anosos Pharma គឺបានធ្វើការផ្គត់ផ្គង់ផលិតផលជាង100នៅកម្ពុជាហើយគិតមកដល់ពេលនេះគឺមានរយៈពេល4ឆ្នាំហើយសម្រាប់គម្រោងនៃការផ្គត់ផ្គង់នាពេលអនាគតនោះ